មជម្រាបសួរលោកបណ្ឌិត David Chandler នាងខ្ញុំដឹងថាលោកបានសរសេរសៀវភៅចំនួន5ក្បាលអំពីប្រវត្តិសាស្ត្រសម័យទំនើបរបស់ប្រទេសកម្ពុជាតើលោកអាចជម្រាបបន្តិចបានទេថាហេតុដូចម្តេចបានជាលោកចាប់អារម្មណ៍នឹងប្រវត្តិសាស្ត្ររបស់កម្ពុជាចា Okay let's just start at the beginning when I first went to Cambodia in 1960 I was an American Foreign Service officer working in the US embassy អរគុណចិនដាបាទនៅពេលដែលខ្ញុំទៅដល់ប្រទេសកម្ពុជាកាលពីឆ្នាំ1960ខ្ញុំគឺជាមន្ត្រីក្រសួងការបរទេសអាមេរិកមួយរូបខ្ញុំត្រូវបានគេបង្រៀនភាសាខ្មែរមុនចាក់ចេញទៅកាន់កម្ពុជាខ្ញុំបានធ្វើដំណើរកំសាន្តជាច្រើនកន្លែងនៅក្នុងប្រទេសកម្ពុជានិងស្គាល់មិត្តភ័ក្តិជាជនជាតិខ្មែរជាច្រើនខ្ញុំពិតជាសប្បាយរីករាយនឹងរស់នៅក្នុងប្រទេសកម្ពុជានៅពេលនោះណាស់ខ្ញុំក៏ត្រូវទៅបំពេញបេសកកម្មនៅអាមេរិកខាងត្បូងរយៈពេល2ឆ្នាំចុងក្រោយមកប៉ុន្តែខ្ញុំមិនសប្បាយរីករាយនឹងនៅទីនោះដោយពេលដែលខ្ញុំនៅក្នុងប្រទេសកម្ពុជាទេការងារចុងក្រោយបង្អស់ដែលខ្ញុំបានធ្វើជាមួយនឹងក្រសួងការបរទេសអាមេរិកគឺបង្រៀនដល់មន្ត្រីការបរទេសដែលត្រៀមចាក់ចេញទៅបំពេញបេសកកម្មនៅតំបន់អាស៊ីអាគ្នេយ៍នៅពេលនោះហើយដែលខ្ញុំដឹងថាខ្ញុំចូលចិត្តបង្រៀនដូច្នេះហើយខ្ញុំបានសម្រេចចិត្តឈប់ធ្វើជាមន្ត្រីនៃក្រសួងការបរទេសអាមេរិកនៅឆ្នាំ1966និងចាប់ផ្ដើមរៀនបន្តថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យ Yale បន្ទាប់មកខ្ញុំបានប្ដូរទៅរៀននៅសាកលវិទ្យាល័យ University of Michigan វិញនៅទីនោះខ្ញុំបានរៀនមុខជំនាញប្រវត្តិវិទ្យានិងបានសរសេរនិក្ខេបបទបញ្ចប់ការសិក្សារបស់ខ្ញុំស្ដីពីប្រទេសកម្ពុជាមុនសម័យអាណានិគមបារាំងមិនធ្លាប់មាននរណាសរសេរអំពីប្រវត្តិសាស្ត្រនៅសម័យនោះទេមិនថាជាភាសាខ្មែរឬក៏ភាសាបរទេសឡើយនៅឆ្នាំ1970ខ្ញុំបានធ្វើដំណើរទៅកាន់ប្រទេសថៃដើម្បីសិក្សាពីប្រវត្តិសាស្ត្រខ្មែរនៅសតវត្សទី19ពីប្រភពឯកសាររបស់ថៃមកវិញបន្ទាប់មកខ្ញុំបានបញ្ចប់និក្ខេបបទបញ្ចប់ការសិក្សារបស់ខ្ញុំខ្ញុំក៏ត្រឡប់មកកាន់ប្រទេសអូស្ត្រាលីហើយខ្ញុំក៏សរសេរអត្ថបទពីប្រទេសកម្ពុជាសម័យមុនអាណានិគមនិយមបារាំងនៅឆ្នាំ1977ខ្ញុំក៏ធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកវិញដើម្បីសរសេរអំពីរបបខ្មែរក្រហមនៅឆ្នាំ1983ខ្ញុំបានបោះពុម្ពសៀវភៅរបស់ខ្ញុំដែលមានចំណងជើងថាប្រវត្តិសាស្ត្រខ្មែរនៅឆ្នាំ1984ខ្ញុំបានទៅសម្ភាសការងារធ្វើជាមន្ត្រីគណៈកម្មាធិការជាន់ខ្ពស់របស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនព្រោះពេលនោះអង្គការសហប្រជាជាតិចង់ពិនិត្យតាមដានជនភៀសខ្លួននៅជំរំដែលធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកក្រោយមកខ្ញុំក៏សរសេរសៀវភៅអំពីប្រវត្តិសាស្ត្រកម្ពុជាជាបន្តបន្ទាប់រហូតដល់ចំនួន5ក្បាលបាទចាលោកបណ្ឌិតបានសរសេរសៀវភៅជាច្រើនអំពីប្រវត្តិសាស្ត្រកម្ពុជាតើផ្នែកណាមួយនៃប្រវត្តិសាស្ត្រសម័យទំនើបរបស់កម្ពុជាដែលលោកបណ្ឌិតចាប់អារម្មណ៍ខ្លាំងបំផុត Well I sort of given up on the Khmer Rouge said I spent more time on them than they were in power so I wasted a lot of my time because they were so stupid I guess I'm still interested in how But ខ្ញុំចំណាយពេលវេលាដ៏ច្រើនបំផុតរបស់ខ្ញុំសិក្សាស្រាវជ្រាវទៅលើរបបខ្មែរក្រហមខ្ញុំនៅតែចាប់អារម្មណ៍ចង់ដឹងថាតើរបបខ្មែរក្រហមកើតឡើងយ៉ាងដូចម្តេចហេតុអ្វីបានជាពួកខ្មែរក្រហមប្រព្រឹត្តអំពើអស់ទាំងនេះពួកគេអស់ទាំងនេះមានស្មារតីអាត្មានិយមខ្ញុំក៏ចាប់អារម្មណ៍នឹងសម័យលោកលន់ណុលដែរប៉ុន្តែខ្ញុំនឹងមិនទៅសិក្សាស្រាវជ្រាវអ្វីបន្ថែមលើរបបនោះទេប៉ុន្តែខ្ញុំចង់ដឹងថាតើអ្នកផ្សេងទៀតនឹងសរសេរយ៉ាងដូចម្តេចអំពីរបបនេះខ្ញុំបានដឹងច្រើនអំពីប្រទេសកម្ពុជាក្នុងសម័យអាណានិគមនិយមបារាំងខ្ញុំគិតថាប្រហែលជាមានមនុស្សជាច្រើនកំពុងតែសិក្សាស្រាវជ្រាវបន្ថែមទៅលើសម័យនោះហើយបណ្ឌិតសាធានជាតិកម្ពុជានៅរាជធានីភ្នំពេញក៏មានឯកសារជាច្រើនពាក់ព័ន្ធនឹងសម័យនោះផងដែរអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតនៅពេលនេះគឺដំណើរវិវត្តនៃសម័យព្រះរាជាឡើងគ្រងរាជសម្បត្តិសម័យបូរេប្រវត្តិខ្មែរក៏គួរឲ្យចាប់អារម្មណ៍ណាស់ដែរបន្ថែមពីនេះទៀតខ្ញុំក៏ចាប់អារម្មណ៍នឹងការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នផងនេះដែរបាទឥឡូវនេះនាងខ្ញុំសូមងាកមកសួរលោកបណ្ឌិតអំពីសៀវភៅរបស់លោកបន្តិចបន្ទាប់ពីលោកបានបោះពុម្ពសៀវភៅរបស់លោកទាំង5ក្បាលអំពីប្រវត្តិសាស្ត្ររបស់ខ្មែរក្នុងសម័យទំនើបតើមានប្រតិកម្មយ៉ាងដូចម្តេចខ្លះពីសំណាក់មហាជននិងរាជរដ្ឋាភិបាល I'm very lucky on good reviews The only one that sold the books that sold the most are the បាទខ្ញុំមានសំណាងណាស់ជ
ាមួយនឹងសិភៅរបស់ខ្ញុំដែលខ្ញុំបានបោះពុំផ្សាយនោះសិភៅទាំងនោះនៅតែលក់ដាច់មួយចំនួនជារៀងរាល់ឆ្នាំហើយសិភៅទាំងនោះក៏មានប្រែសម្រួលជាភាសាខ្មែរផងដែរបន្ទាប់ពីបានបោះពុំផ្សាយសិភៅទាំងនោះជនជាតិបារាំងអង់គ្លេសនិងជាតិសាសន៍ដទៃទៀតក៏បានអានសិភៅទាំងនោះដែរហើយពួកគេវាតម្លៃល្អទៅលើសិភៅរបស់ខ្ញុំសិភៅរបស់ខ្ញុំត្រូវបានប្រែសម្រួលជាភាសាខ្មែរកាលពីឆ្នាំ2005ហើយលោកដាច់បានយ៉ាងច្រើនជាមួយនឹងតម្លៃថោកថោកលោកហ៊ុនសែនក៏បានអានវាដែរលោកនិយាយថាលោកបានអានវាហើយលោកនិយាយថាសិភៅនោះល្អប៉ុន្តែវាត្រឹមត្រូវបានតែ 80% ប៉ុណ្ណោះបាទអញ្ចឹងតើអ្វីទៅជា 20% ដែលលោកហ៊ុនសែនយល់ថាមិនត្រឹមត្រូវនោះលោក It wasn't about him I was looking up in the index I didn't see anything about him I think I was probably more បាទមិនមែនចំណុចដែលខ្ញុំនិយាយអំពីលោកហ៊ុនសែននោះទេខ្ញុំគិតថាត្រង់ចំណុចដែលខ្ញុំបានសរសេរពីភាពខូចខើរបស់វៀតណាមនៅកម្ពុជាក្នុងសម័យនោះចំណុចទី2នោះគឺកន្លែងដែលខ្ញុំនិយាយមិនសូវត្រូវពីប៉ុលពតខ្ញុំសរសេរថាប៉ុលពតរៀនបានមជ្ឈមនៅបារាំងប៉ុន្តែតាមពិតបើធៀបជាមួយនឹងប្រព័ន្ធសិក្សាបែបអង់គ្លេសកម្រិតនេះគឺខ្លាំងជាងកម្រិតមជ្ឈមចំណុចទី3នោះគឺថាខ្ញុំបានទៅតាមដាននៅសាលាក្តីខ្មែរក្រហម5ថ្ងៃក្រោយមកខ្ញុំបានទៅផឹកកាហ្វេនៅហាងមួយហើយបានជួបជាមួយនឹងមេធាវីជនជាតិហូឡង់ម្នាក់គាត់បានប្រាប់ខ្ញុំថាអ្វីដែលលោកនួនជានិងអ្វីដែលស័ក្តិសិទ្ធិរបស់នួនជានិយាយនៅក្នុងសាលាក្តីគឺជារឿងត្រឹមត្រូវនេះគឺជាសំណួរចុងក្រោយរបស់នាងខ្ញុំកាលពីឆ្នាំ2007លោកបណ្ឌិតបានផ្ដល់បទសម្ភាសន៍មួយដល់ New Mandela នៅក្នុងបទសម្ភាសន៍នោះលោកបានមានប្រសាសន៍ថាប្រវត្តិសាស្ត្រសម័យទំនើបរបស់កម្ពុជានៅតែមិនត្រូវបានគេបង្រៀននៅតាមសាលារៀនក្នុងប្រទេសកម្ពុជានៅឡើយដោយលោកបានលើកឡើងថាពីព្រោះវាគឺជារឿងដ៏ចម្រូងចម្រាសដូច្នេះសំណួររបស់នាងខ្ញុំគឺថាប្រសិនបើលោកជាអ្នករៀបចំកម្មវិធីសិក្សានៅតាមសាលារៀននៅកម្ពុជាតើចំណុចណាខ្លះនៃប្រវត្តិសាស្ត្រសម័យទំនើបរបស់ខ្មែរដែលលោកចង់ដាក់បញ្ចូលទៅក្នុងកម្មវិធីសិក្សាទាំងនោះ I think you can't just include Angkor. It used to be in the Sihanouk period, Angkor and Sihanouk was all the things you could learn about Cambodian history. Khmer Rouge no history taught at all. I know the Vietnamese but.ខ្ញុំគិតថាអ្នកមិនគ្រាន់តែបង្រៀនអំពីសម័យអង្គរនិងសម័យសម្ដេចនរោត្តមសីហនុនោះទេពីព្រោះកម្ពុជាមិនមែនមានតែសម័យអង្គរនិងសម័យសម្ដេចនរោត្តមសីហនុជាប្រវត្តិសាស្ត្រនោះទេចំណែកឯរបបខ្មែរក្រហមវិញមិនមានបង្រៀននៅតាមសាលាតើតើសោះអ្នកអាចទុកសិភៅរបស់ខ្ញុំជាគំរូមួយសរសេរសិភៅអំពីប្រវត្តិសាស្ត្រកម្ពុជាបន្ថែមទៀតឲ្យច្រើនជាងអ្វីដែលខ្ញុំបានសរសេរនៅក្នុងសិភៅរបស់ខ្ញុំសរសេរសិភៅបន្ថែមអំពីប្រវត្តិសាស្ត្រកម្ពុជានៅទសវត្ស1950 1960និង1970មានរឿងធំធំជាច្រើនដែលបានកើតឡើងនៅពេលនោះខ្ញុំគិតថាកូនខ្មែរគួរតែដឹងអំពីរឿងរ៉ាវដែលបានកើតឡើងក្នុងសម័យអាណានិគមនិយមបារាំងដោយតែខ្ញុំបានសរសេរក្នុងសិភៅរបស់ខ្ញុំអ្វីដែលពួកបារាំងបានព្យាយាមធ្វើហេតុអ្វីបានជាពួកគេល្អហេតុអ្វីបានជាពួកគេមិនល្អអ្វីត្បិតតែមិនកើតក្នុងសម័យនោះក៏ពិតមែនប៉ុន្តែអ្នកអាចបង្រៀនពីប្រវត្តិសាស្ត្រក្នុងសម័យនោះបាន